ជ្រាបសួរជ្រាបសួរពុកម៉ែបងប្អូនខ្មែរជួហើយទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានថ្ងៃនេះសូមជួបរួមអបអរសាទរពិធីបុណ្យវិសាខបូជាថ្ងៃនេះបងថាបុណ្យវិសាខបូជា15កើតខែវិសាខហ្នឹងហើយពេញបរមីខែវិសាខប្រពធ្វើចំពោះធ្វើរំលឹកនឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានខិតខំប្រឹងប្រែងសាងសន្សំអស់4អសង្ខៃនិងកំរៃ100,000កាប់បានបន្សល់ទុកនៅព្រះពុទ្ធសាសនាបានបន្សល់ទុកនៅធម៌អាសខាវិន័យសម្រាប់អប់រំទូន្មានដល់សត្វលោកមានមនុស្សនិងទេវតាជាដើមហើយក្នុងនោះផងដែរកម្មវិធីបុណ្យវិសាខបូជានេះគេប្រពៃទៅលើអភិលកតកាលអភិលកតសម័យគឺសម័យកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតចាអតោព្រះមាតាហើយនឹងព្រះអង្គទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយនឹងព្រះអង្គបានយាងចូលបងមករំលត់ទុកយើងចូលកាន់បរិនិព្វានអស់រយៈពេលប្រមាណហើយបងសាបងបានយាងចូលកាន់បរិនិព្វាន2566 67ហ៎អស់បងបានយាង63ហ៎នឹងហើយព្រោះថ្ងៃនេះគឺទៅ67អញ្ចឹងព្រះអង្គយាងចូលបរិនិព្វាននេះគឺ2567ឆ្នាំហើយញញូមពុទ្ធបរិស័ទចូលទៅជាខ្មែរហើយស្អែកគឺឆ្លងនៅពុទ្ធសករាជពី2567ចូល2568ឆ្នាំម្ដងហើយថ្ងៃនេះខ្ញុំប្រកាសណាស់ខ្ញុំបាទជាមួយនឹងព្រះអង្គសិហាកំពុងតែធ្វើដំណើរទៅកាន់ទីក្រុងប៊ីលហើយព្រះអង្គសាហាលោកស្គាល់ញញុំច្រើនទៅទទួលផាត់ទៅទទួលផាត់ពីញញុំពុទ្ធបរិស័ទខ្មែរដែលមកនៅប្រទេសស្វីសហើយខ្ញុំកាលណាខ្ញុំបាទក៏បានធ្វើដំណើរដោយសារមានពីគុណសវាតមានព្រះអង្គសាហាបានញោមគាត់មានវ័យវណ្ណនីកាចាស់ជារីក៏បាននិមន្តប្រសង់ពីវត្តស្វីសខេមរារាមដែលស្ថិតនៅក្នុងភូមិពីរីឃុំពីរីក្រុងបីរតនីបែននៃប្រទេសសាពន្ធស្វីសនិមន្តទៅទទួលផាត់នៅវេលាថ្ងៃត្រង់មកមកត្រណប់ព្រោះឯនេះកំពុងតែធ្វើដំណើរទៅរទីសមុទ្រត្រង់ហ្នឹងហើយដោយសារនៅស្រុកនេះបើសិនគ្រួសារញាតិញោមគាត់មានកូនមានអីជាពិសេសគឺថ្ងៃធ្វើបុណ្យថ្ងៃគេធ្វើការអញ្ចឹងគឺអត់មានទេតនេទេអ្នកដែលអត្រេតហើយផ្ទះគាត់នៅនឹងប៊ីលហ្នឹងបងប្អូនផ្ទះគាត់នៅនឹងប៊ីលនេះអញ្ចឹងហើយក៏ធ្វើដំណើរទៅនេះគុណសវ័តលោកទូរៀនខ្ញុំជាមួយនឹងព្រះអង្គសេហាធ្វើដំណើរតាមក្រោយមកដល់មកដល់ទៅជួបគ្នានៅកាប៊ីល
នៅកាបានោះនៅចំណត់រថភ្លើងចំណត់រថភ្លើងទីក្រុងប៊ីលបងសិហាលោកតាមកំពុងតាហេវក្រូសង់ពេលជាថ្ងៃលោកចេះឆានក្រូសង់តិចតិចព្រោះថាលោកកំពុងតាហេវក្រូសង់កំពុងតាដើរលឿនត្រូវក្រូសង់នៅបាននោះផងហើយដាក់ខ្វឿមកែវអីហ្នឹងទៅនឹងហ្វឿមកែវហើយនៅក្រូសង់នោះមួយទៅបានហើយកម្មជនយោមម្ចាស់ទៀនគាត់ធ្វើដំណើរមកទទួលនៅនឹងកាប៊ីលហើយយើងនឹងធ្វើដំណើររួមគ្នាទៅផ្ទះបុណ្យតែម្ដងបងប្អូនជនរួមជាតិខ្មែរចហោហែទាំងក្នុងនិងក្រៅប្រទេសអាកាសធាតុថ្ងៃនេះ50 50បងប្អូន50អាចភ្លៀង50អាចមិនភ្លៀងនេះមើលតែអាកាសធាតុហ្នឹងឯងតែខ្មៅងឹតប៉ុណ្ណេះអកុំសង្ឃឹមថាមិនភ្លៀងព្រោះតែស្រួលថ្ងៃត្រង់ឡើយខ្ចាយហ្មងនេះយើងដើរដល់បាននោះ Richnet Piri ពោលភាសាប្រាំងហ៎ Richnet Piri ហ្នឹងណា Piri នេះគឺភូមិហ្នឹងមកវត្តភូមិហ្នឹងឃុំហ្នឹងឃុំហ្នឹងក៏ឃុំមកឃុំ Piri Piri Village Piri Commune Bill District Bill District Ben Provin and Swiss Country នេះគឺ Hotel Thai យល់ Hotel Thai នៅប្រទេស Swiss នេះសម្បូរជនជាតិ Thai យកគ្រួសារ Swiss ច្រើនណាស់នឹងឯងដើរទៅកន្លែងណាក៏ស្ទើរទៅបុកក្បាល Thaiស្ទើរដល់ទីកន្លែងណាឃើញថៃដូចអញ្ចឹងហើយនៅក្នុងប្រទេសស្វីសនេះសម្បូរថៃសម្បូរយួនយួនរនៅក្នុងប្រទេសស្វីសនេះក៏ច្រើនហើយយួនថៃរនៅក្នុងប្រទេសស្វីសនេះក៏ច្រើនថៃមកតាមរយៈការធ្វើការងារហើយនឹងមកតាមរយៈយកលក្ខណៈជាគ្រួសារបងយកលក្ខណៈជាគ្រួសារប្តីប្រពន្ធមកអញ្ចឹងទៅនេះខ្ញុំអកថាបងសិហាលោកចេះចុចមុនទៀតចុចទៅវ៉ាល់ខាំវ៉ាល់ខាំអឺយកក្រមប៊ីលយកក្រមប៊ីលអាយក្រមប៊ីលយកលើហ្នឹងចុចអាហ្នឹងទៅអាលើហ្នឹងនេះណាលើអាហ្នឹងអាហ្នឹងអាហ្នឹងចុះហ្នឹងណាចុះហ្នឹងនេះអឺដល់ទៅមកអេទៅទៅបានហ្នឹងអឺបាននេះឈឺត្រង់ទៅមកវិញញ៉ាត់គេជូនណាអរេវាណាជូននេះខ្ញុំសាន់ជូននេះទៅអេទៅពឹងគាត់មកទៀតទៅមកណាអឺគេទៀតយកហ្នឹងហ៎យកនេះហ៎អឺដល់លុយបងសិហាគឺនៅទៅមកអស់16រៀលហ្នឹងហ៎មានថោករឿងពូននៅនេះកណ្ដាលសុវត្ថិភាពធម្មតាអស់ទៅ3រៀល4រៀលបើយើងមិនទិញទៅមកទេយើងនេះជិះដល់មួយថ្ងៃវាល្ងាចយើងអាចជិះប៊ូសបានទេជិះប៊ូសគេផាកយើងទៀតក្រុមកណ្ដាលមកនោះក្រុមកណ្ដាលអស់ទៅប្រហែលរៀលទេប៊ីលទៅមកអរមកអត់ហ្នឹងអឺ
អត់ទៅ3រៀលជ្រាបសួរជ្រាបសួរបងប្អូនបងប្អូនជនរួមជាតិខ្មែរជាហួរហើយទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានហើយថ្ងៃនេះចេញមកពីញាតិញោមញោមបាសកអ៊ំសរឿនញោមបាសិកាអ៊ំលីគៀងបាននិមន្តទីគុណសវត្តហើយនឹងបងសេហាមកឆាន់ចង្ហាន់សូនមុនលើករាសីនៅផ្ទះរបស់គាត់បានចប់សុខគ្រប់ហើយបាននោះនេះធ្វើដំណើរដោយថ្មើរជើងតាមផ្លូវនេះឃើញព្រឹកគេធ្វើរបងអត់មានរហូតនៅក្នុងទីក្រុងប៊ីលនេះបាននេះសលឺសំឡេងសត្វក្អែកសំឡេងសត្វស្លាបជាច្រើនបានស្រែកយំទៅទីនេះបានហើយក្រុមនេះគឺសត្វអាផាតមិនសត្វអាផាតមិនរួមខ្ពស់ខ្ពស់អរ៉េជឿតាំងទៅទៅមុនអឺដាក់ចំហើយឡានបងសហាគេថតនេះគឺសារ៉ាហ្វាតមានអពូនហ្វាតមានគេរាងរបងស្រាប់ផ្លូវនេះដោយសារផ្លូវនេះវាល្បឿនលឿនផ្លូវអូនគេកំពុងធ្វើបាតមិនថ្មីចិត្តហើយហ៎នេះមួយនេះគាត់នឹងសវាតអពងសិហាអូលឿនអូអូដល់ដល់ផាយបាទណាផាយលែងចូលស៊ុយហើយលោកលើតាមទីសាធារណៈផាណាហ្នឹងហ៎គេណាស់ថយដាក់អានេះគេពងធ្វើថ្មីតបត្តមិនថ្មីសដំឈើគេណាស់ហ្នឹងផ្លូវនេះលឿនលឿនមកបងប្អូនជនជាតិមើលដូចព្រៃឈើអញ្ចឹងផ្ទះគេទាំងអស់គេដល់នំឈើស្រឹងជួយនេះឯកបឋមមុននេះទេគាត់ខ្ពស់បឋមនេះបងប្អូនណាម្ដងនេះដីទំនាបដល់ដីទំនាបគេស្គាល់បឋមបានបងនេះសរសាត់កែកបងនៅស្វីសនេះស្មុកក្អែកណាហើយរដូវនេះគឺរដូវក្អែកកូនអឺដល់ក្អែកកូនដល់ក្អែកពងនេះគឺស្រុកក្មេងលេងដល់ដើមឈើគេដាំដើមដាំតាមផ្លូវមានដើមផ្កាមានដើមអីហ្នឹងទៅនេះក្អែកវារៀនហើយឲ្យកូនវារៀនហើកូនវារៀនហើអរដល់នេះនៅវានេះសត្វផ្កាភីទាំងឡាយទាំងពងអូនឡាន
ឡានទៅនៅទៅបងប្អូនអើយដឹកឡានទៅនៅហ្នឹងណាមានលុយទិញឡានជឿនឹងគេនេះសារផាតមិនមកគេនេះទៀតនៅបងប្អូនមើលមិនដើរទៅមនុស្សទៅឆេងសម្បីតែកណ្ដៅថ្ងៃយ៉ាងណាក៏ដូចតែអត់មានកណ្ដៅថ្ងៃទេជាក់តែគេនៅមានខ្ញុំផ្ទះមានលុយមានជូនក៏មានទៅឈៀនមានស្មៅបណ្ដាំសម្រាប់ក្មេងលេងអីហ្នឹងខ្ញុំជឿស្រឹកតែគេល្អណាស់នេះកន្លែងមានការសាំងគេម៉ាលីតម៉ារៀលម៉ារៀល81សេតជិះ2ដុល្លារមរកាសប3មរកាសប나서는무슨ថ្លៃគេបង무슨ថ្លៃជិះសាំងសាំង무슨ថ្លៃទេបើ무슨ថ្លៃគឺនៅរដូវនេះគឺរដូវអូឡានទៅនៅដល់នេះដល់ត្រង់ក៏ពួកបៃតងបងប្អូននេះរោងចក្រឡានលក់ឡានទៅនៅទៅនៅអានគេលក់ហ្វេជ្រលជ្រលការោសរាយកំពីថនសិនដ្រលរងចាក់ឡានគេបោះឆាយលឿនរត់ផ្លូវម៉ួយមកកាហាមហាមនឹងពូនរត់ផ្លូវទៅមកវាខ្វាយភ្លុចគឺបើនៅថារត់ភ្លើងធ្វើដំណើរមកទីនេះហើយយើងត្រូវនៅចាំនេះឡាននេះមិនអីទេឡាននេះហៅរវែនោះនេះគេកំរោះជិះរងរវែណារត់ភ្លើងមកពីបលាស់ណានេះបងនេះក៏ព្រះ welcome សូមស្វាគមន៍ផ្លូវបឺលឿននេះទៅមកវ៉ាវទៅប៉ុណ្ណេះមកហើយនឹងបងរីនោះអានេះរស់ឆ្លោះអានេះកាយជំនួសទៀតលិចដូចកូនមុនមានផ្លូវនេះទេមានតើអើចូលអូខេអានេះគេទៅទៅគូអានេះផ្លូវកង់អានេះមានផ្លូវមនុស្សហ្នឹងឯណាអាក្រោមខៀវតើអាក្រោមខៀវតន់លោភ្លើងណានេះកង់ណាអាក្រោមថាភ្លើងកង់ពណ៌ក្រហមនៅឡើយទេញ៉ាំហាមបើញ៉ាំហាមមនុស្សដែរញ៉ាំធ្លាវត្រូវក្បាលហ្នឹងញោមអត់ចាញ់អូត្រូវប៉ឹងមកទៅលឿនត្រូវក្បាលក្រោះអ
អូគេផត់ហ្នឹងគាត់ឈប់គាត់ផត់កូនតែយើងអត់ទៅចេះដឹងហ្នឹងឬគាត់ដើរមិញហឺដើរហ្នឹងបងអត់ឃើញមានភ្លើងយើងយើងបើកបាយទៅនេះយើងដើរទៅទៅតាមភ្លើងទៅនោះនោះបើយើងទៅបានមិនយូរទេវិញអត់ព្រឺសម្បូរលេរងចាំនោះមកអើយរត់ភ្លើងមកបងទៅខ្លីហ្នឹងរត់ក្នុងក្រុងយើងអឺបងប៉ះហ្នឹងអូណែណែតើលោកដើរនឹងឲ្យយើងដើរទៅណាអឺអេអាយចោលពីដងនេះក៏រកព្រើនេះវែលខំវែលខំមកបូជនជាតិនៅប្រទេសស្វីសបងនេះបងធ្វើដំណើរមកពីឆានបាយថ្ងៃត្រង់មកវិបុនអញ្ញញោមនៅស្វីសនេះគាត់ចាស់ចាស់ហើយគាត់អាយុ8ជាង83 84មុនលោកឆាន់ហ្នឹងមែនគ្រូគ្រូនេះខ្វេគូចុះតម្លៃអនអ៊ីនក្លិកឡើងគេគេរ៉ូស្ទីតតាមផ្លូវបងប្អូនប្រទេសគេគេសុវត្ថិភាពបងប្អូនដើរផ្លូវដើរផ្លូវអត់អាចយើងគ្រោះចរាចរណ៍កើតទេព្រោះផ្លូវដើរយើងដើរហើយអ្នកបើកបរគឺគាត់អត់ប្រប្រាស់គ្រឿងស្រវឹងទេបើប្រប្រាស់គ្រឿងស្រវឹងប្រសុននេះអត់បានទេគេផាកគេចាប់បានគេផាកច្រើនគេផាកគេហាមរុយយើងដកសិទ្ធិយើងបើកបរពីទេអាហ្វាតfree halton wa what to the shot we come knock the shot the lane no watch you ក្រុមមើលឡានដើរបើកផ្សេងបើកកង់ផ្សេងហើយយើងដើរផ្សេង Slaven V Genuk អំបួនឡាចុចលោកគ្រូឈោលោកគ្រូយើងទៅតែគ្រូច្បាប់ចរាចរណ៍បានគេគ្រប់បងប្អូន
ឡានគេក៏ច្បាស់ចរាចរណ៍ដែរណាព្រឹងតែព្រឹងលឿនមកយើងទៅឡាននេះយើងចូលណាស់បាននេះផ្កាបងផ្កាផងចេញដំណើរផ្កាក៏ផ្កាចេញលក់ក៏ចេញលក់ស្រុកនេះតែបញ្ញាបញ្ញាទេបងខ្ញុំយល់ហត់តាន់គេទេចេញផ្កាផងចេញលក់ផងស្មើភាពគ្នាbill bien គ្រូតខ្នាតគ្រូតទឹកខ្នាតតាមទឹកអូនេះជិះកង់ជិះកង់បងណាជិះកង់ជិះកង់ណាណាអូយទៅខាងវិញនេះទស្សនភាពដ៏ស្រស់បំប្រងហើយណាបែរជាមិនភ្លៀងទេហ្នឹងណាមកដល់ស្អីទៅហ្នឹងណាគឺថ្ងៃល្អបើភ្លៀងអាចភ្លៀងពេលល្ងាចបើភ្លៀងអាចភ្លៀងពេលល្ងាចមិនភ្លៀងបើបើថ្ងៃយប់ហើយវាមិនភ្លៀងទេហ្នឹងឯងថ្ងៃនេះម្ចាស់សាហាមើលឡានផ្សេងផ្លូវឡានផ្សេងផ្លូវម៉ូតូផ្សេងផ្លូវយន្តផ្សេងនោះគេលេងបាល់អូរកលេងក្មេងទៀតកាលារៀនណាកោបយើងដើរដល់ប៊ីលវិញហ៎បងយើងដើរគោះនេះទៅគឺបរិយោសាននេះអរវិញអូនេះសាលារៀនស្រីសានគេបတ်រួចទេអូប្រងចាក់គេអូស្រីសានត្រូវរៀនអ្នកគេស្រីគូរៀនអ្នកគេស្រីThank you.
មកដល់យើងមានសាលារៀនដល់កោបមួយចូលកោបចូលកោបនេះសាលារៀនគេណាគូគណបច្ចេកវិទ្យារៀនទេអឺនេះសារារៀនខាងកាត់ដេររៀននេះតោះនេះគូរៀននេះមកគ្រូមករៀននេះមកមានអីនេះឡារៀនមកចូលញ៉ាំអីនៅគូបស្រាច់បងនៅនេះសាលារៀននេះសាលារៀនបច្ចេកវិទ្យានៅក្បែរក្បែរខ្លួនណាស់ហើយយើងចូលកូបនេះគឺវាដោះខ្លួនវានេះចូលកូបនេះហូបស្រកាគេហូបកាដាំជាចំណាត់ដើមអីនេះគឺកន្លែងនេះយើងអាចគិតលើខ្លួនយើងអាចខ្លួនយើងនេះផ្កាអូនេះចាំប៊ូនេះមកទេផែនធំហ្នឹងគេគិតលើខ្លួនឯងវិញទៅដល់សាសាឡាដិសបញ្ញវងអូខេនៅទៅនេះគឺអ្នកធ្វើដំណើរលឿនឯបងថាទិញហើយបងថាទិញកុំព្យូទ័រហើយអ៊ីនធឺណិតសកោនេះវ៉ាវអូត្រីអាំងបានចូលណាចូលណាឯងបានមកចៅទៅណាទូថ្លៃដប់រៀលដប់រៀលទៅចាក់មកកៅសត្វកៅមនុស្សទៅទៅមនុស្សស្រីទៅទៅចាក់bus bus ហើយបងជិះរំជៀតនេះអាហារថៃថៃអាថៃលោកថៃឡៃនេះនេះព្រះអាហារថៃនេះសាលារៀនគេយាស្លារីរសង្ខាងណែគោមនៅកណាស្លារីរសង្ខាងបងថារៀននេះក្បាលនេះនេះដៅហ៎នេះដៅទៅអូឌីសេអានេះបច្ចេកវិទ្យាទៅទិញកាសែតទៅអី
មានសិទ្ធិគ្រូគ្រូគេគ្រូអេឡិចត្រូនិកកាត់សក់តើបានណាត់កាត់សក់នេះអីសក់វែងហ៎ចេះហត់ចេះហត់ហេមិនចោលហើយបើចេះបើចេះជួយរយោរមែនអីជួយខ្ញុំសានជួយទៅខ្ញុំនិយាយអំពីសានទៅព្រះហើយជួយទៅតោះមកហើយដូចជាណាជីនវ៉ាយរូបអត់តន់នេះទេអរហើយដល់ហើយនេះពីរីលិះឡានហូតលិះឡានរឡានលើមកត្រូវបោះពលិះពលិះឡានមកទៅឡានដាក់ហួសយកផាច់